នេះគឺជារ៉ាដាសម័យបុរាណធ្វើអំពីស៊ីម៉ង់ដែលនៅក្នុងសម័យសង្គ្រាមកាលពីមុនបាទគឺគេយកវាយកមកប្រើប្រាស់ដើម្បីធ្វើសង្គ្រាមពេលដែលដឹងអំពីផលប្រយោជន៍របស់វាពិតជាគួរឲ្យអ្នកសាច់ខ្លាំងណាស់អញ្ចឹងប្រិយមិត្តទាំងអស់គ្នាប្រកាសជាចង់ដឹងអំពីរ៉ាដាដែលគេធ្វើអំពីស៊ីម៉ង់តើគេប្រើប្រាស់យ៉ាងម៉េចនៅពេលដែលធ្វើសង្គ្រាមយើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានលម្អិតដល់ពុកម៉ែ
bạn kê khmien radar rư ko mien radar pra bạn pok mai bong bon tngo khnie prahai chi mon dang te tam pot teu ka pi mon ko mien radar pra pot men ka pi chong banchop nei sangkriem leuk lok ti 1 chakaphop angle ban rok khoeng neu vithi sah 1 dambei ai dang tha ta yon hoh ban hoh mok kiek khluon dai rư ot nu opokor dai puok ke ban chnai bangkat laeng keu vie chi kinchok samrap srop samleng dai ko bomnong robos puok ke keu thveu yang na dambei aoy dang ampi sthanaphiep yon hoh robos satrou vie mien rieng paong srodieng te nang kteah samrap cha anchang dai hai yeung aach sdap samleng pi chngai ban neu chong tuswot 1920 វា គឺ ជា លើក ដំបូង ដែល នេះ គឺ ជា ប្រដាប់ ស្រូប សម្លេង ដែល ត្រូវ បាន បង្កើត ឡើង នៅ ក្នុង ទី ក្រុង Haider បាទ នៅ លើ ឆ្នេរ សមុទ្រ ភាគ ខាង ត្បូង នៃ ប្រទេស អង់គ្លេស តំបន់ នេះ គឺ ជា ផ្លូវ យន្ត ហោះ របស់ យន្ត ហោះ ពាណិជ្ជកម្ម ឆ្ពោះ ទៅ ប្រទេស បារាំង វា ត្រូវ បាន គេ ធ្វើ ឡើង ពី ដែក និង បេតុង ដែល ត្រូវ បាន គេ ដាក់ បញ្ឈរ ដែល មាន កម្ពស់ ចាប់ ពី 6 ទៅ 9 ម៉ែត្រ ឯណោះ ដែលនៅក្នុងឆ្នាំ 1930 មាន ឧបករណ៍ នេះ ប្រវែង រហូត ទៅដល់ 60 ម៉ែត្រ ឯណោះ ដែល មាន កម្ពស់ ត្រឹម តែ 8 ម៉ែត្រ នោះ ទេ តែ វា អាច ឲ្យ មនុស្ស ស្ដាប់ ឬ សម្លេង នៅក្នុង រយៈ ចម្ងាយ ប្រមាណ ជា 32 គីឡូម៉ែត្រ ឯណោះ បាទ ប៉ុន្តែ នៅក្នុង ឆ្នាំ 1935 រ៉ាដា វិទ្យុ ត្រូវ បាន គេ រក ឃើញ និង បង្កើត ឡើង ហើយ គេ ក៏ បាន លែង ប្រើ ប្រាស់ ឧបករណ៍ ទាំង នេះ តទៅ ទៀត ហើយ បាទ តែ គេ ក៏ មិន បាន បំផ្លាញ វា ចោល នោះ ដែរ បាទ ហើយ សូម្បី តែ ប្រទេស Malta ដែល នៅ អឺរ៉ុប ក៏ គេ ឃើញ មាន ផង ដែរ នៃ ឧបករណ៍ ស្រូប សម្លេង មួយ នេះ ឬ ក៏ ហៅ ថា រ៉ាដា ដែល វា ពិត ជា មាន សារៈ ប្រយោជន៍ ខ្លាំង ណាស់ កាល ពី មុន អញ្ចឹង យើង ឃើញ ថា បើទោះបី ជា គេ ផលិត កាន់ តែ ទំនើប បាទ រ៉ាដា ដែល លើក អង់តែន ខ្ពស់ ខ្ពស់ ជា ពិសេស គឺ ធ្វើ អំពី លោហៈ ធាតុ ដែក អី ក៏ ដោយ ក៏ គេ មិន ចោល បាទ ក៏ គេ មិន កំទេច រ៉ាដា តាំង ពី សម័យ បុរាណ ដែរ បាទ នេះ គេ ទុក ជា វប្បធម៌ បាទ ជា វត្ថុ បុរាណ មួយ ឬ ក៏ ហៅ ថា ជា វត្ថុ ដែល គេ ផលិត បាន ដើម្បី ឲ្យ ក្មេងៗ កូន ចៅ គេ ចំនួន ក្រោយ នោះ បាន ស្គាល់ ថា កាល ពី សម័យ សង្គ្រាម នោះ គឺ គេ ប្រើ ឧបករណ៍ ស្រូប សម្លេង គឺ បែប នេះ បាទ នេះ គឺ ជា ភាព ភ្ញាក់ ផ្អើល មួយ ហើយ ក៏ ជា ភាព មួយ អស្ចារ្យ មែនទែន ដែល ចេះ រុក នឹក ចេះ រនឹក ឃើញ នៃ ការ បង្កើត ប្រព័ន្ធ រ៉ាដា បាទ ដែល ធ្វើ ការ ធ្វើ សង្គ្រាម បាទ ស្ដាប់ យន្ត ហោះ សត្រូវ ហោះ មក គឺ បាន រយៈ ចម្ងាយ នោះ ប្រមាណ ជា ជាង 30 គីឡូ ឯណោះ បាទ ពិត ជា អស្ចារ្យ មែនទែន ដែល យើង មិន ស្មាន ថា គេ អាច ធ្វើ វា បាន ដូច្នេះ រឿង រ៉ាវ ដ៏ អស្ចារ្យ មួយ នេះ យើង ខ្ញុំ ក៏ សូម បញ្ចប់ អរគុណ ច្រើន សម្រាប់ ការ តាម ដាន បាទ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា សូម កុំភ្លេច ជួយ like subscribe ក៏ ដូច ជា ដាក់ សញ្ញា កណ្ដឹង ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី មុន គេ ពី channel យើង ខ្ញុំ សូម អរគុណ ច្រើន សូម ជម្រាប លា